ចាស់ស្មារតីជនតឡាជាទីមេត្រីឥឡូវយើងនាំគ្នាតាមដាននៅរង្វង់ក្បាច់ប្រតទី1រវាងទូកវត្តកោះទុងអំខាងផ្លូវអំវិទ្យាអាជួបជាមួយទូកវត្តប្រាក់វិចអំខាងផ្លូវអំវិទ្យាបេនៅទីចំណាយទូកទាំងពីរកំពុងតែអំស្មើគ្នានេះគឺជាទូករបស់វត្តប្រាក់វិចជាទូកវត្តកោះទុងកាន់តែជិតមកដល់ប្រតយើងឃើញទូកវត្តប្រាក់វិចកាន់តែលូតឡើងទៅមុខលទ្ធផលគឺទូកវត្តប្រាក់វិចបានដណ្ដើមជ័យជំនះពីទូកវត្តកោះទុងហើយចំណែកនេះគឺប្រកួតប្រកណ្ដាលក្បាច់ប្រតទី2រវាងវត្តចរិយកណ្ដាលកំពុងអំនៅលើផ្លូវអំវិទ្យាអាជួបជាមួយទូកវត្តបង្គៀងអំនៅលើផ្លូវអំវិទ្យាបេទូកទាំងពីរកំពុងតែខិតខំអភិសមត្ថភាពក៏មានក្តីសង្ឃឹមថានឹងបានចូលប្រកួតនៅក្នុងរង្វង់ក្បាច់ប្រតចង្វាក់ក្រឡានិងល្បឿនទូកកំពុងតែស្មើគ្នាលទ្ធផលទូកវត្តបង្គៀងបានឆ្លងឡើងហើយដណ្ដើមជ័យជំនះពីទូកវត្តសរិយកណ្ដាលនេះជាដំណើរទៅទីមេត្រីនេះទីរំភើបនិងជក់អារម្មណ៍បំផុតបានឈានចូលមកដល់ដំបូងគឺការប្រកួតដណ្ដើមយករង្វាន់នៃ3និងរង្វាន់នៃ4រៀងទូករបស់វត្តកោះទុងជួបជាមួយទូកវត្តចរិយកណ្ដាលយើងរងចាំមើលតើទូកណានឹងឈ្នះនៅក្នុងការប្រកួតលើកនេះទូកទាំងពីរកំពុងតែខិតខំអំស្មើគ្នាទូកវត្តចរិយកណ្ដាលកំពុងអំខាងវិទ្យាបេហើយទូកវត្តកោះទុងផ្ទះខ្លះលេខ6កំពុងអំខាងវិទ្យាអាទូកវត្តកោះទុងកំពុងតែលូតឡើងលទ្ធផលគឺទូកវត្តកោះទុងបានដណ្ដើមជ័យជំនះដោយទទួលរង្វាន់លេខ3ចំណែកទូកវត្តចរិយកណ្ដាលដណ្ដើមបានរង្វាន់លេខ4យើងរងចាំទស្សនាមើលតើទូកវត្តបង្គៀងអំនៅខាងផ្លូវអំវិទ្យាបេឬក៏ទូកវត្តប្រាក់វិចអំនៅខាងវិទ្យាអានឹងដំណើរបានរង្វាន់លេខ1នៅក្នុងរង្វាន់ចលនាវាទិវា30មេតាឆ្នាំនេះមកមើលណាទូកទាំងពីរកំពុងតែអំស្មើគ្នាThank you.
់ពីសមត្ថភាពនេះពេលនេះយើងពិបាកបានស្មានថាលោកណានឹងដណ្ដើមបានជាចំណេះក្នុងការប្រកួតលើកនេះណាកាន់តែចិត្តរបស់ប្រុសទោះគាត់ត្រឹកកាន់តែលូកឡើងទៅមុខជាលំដាប់ទូគាត់ប្រកួតបានលូតឡើងហើយដំណាំជាចំណេះពីទូគាត់បញ្ចៀងដើម្បីដំណាំបានរង្វាន់លេខ1ទូគាត់បញ្ចៀងទទួលបានរង្វាន់លេខ2